លោកបណ្ឌិតជួនកក្កដានឹងប្រើទូនាទីអនុរដ្ឋលេខាធិការពង្រឹងសិលធម៌និងគុណធម៌សង្គមរាជធានីភ្នំពេញក្រោយលាចាកសិក្ខាបទពីបុព្វជិតលោកបណ្ឌិតជួនកក្កដាត្រូវបានព្រះករុណាព្រះបាទសម្ដេចបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់តែងតាំងជាអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនានេះបើយោងតាមព្រះរាជក្រឹត្យដែលត្រូវបានចុះដោយហត្ថលេខាសម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីក្នុងព្រះបរមនាមបាទនឹងតាមព្រះរាជត្រាស់បង្គាប់កាលពីថ្ងៃទី28មីនាឆ្នាំ2025លោកបណ្ឌិតជួនកក្កដាដែលទើបតែទទួលបានតំណែងជាអនុរដ្ឋលេខាធិការបានបង្ហាញការតាំងចិត្តថានឹងប្រើប្រាស់ចំណេះដឹងដែលខ្លួនមានតាំងពីនៅបុព្វជិតដើម្បីបន្តជួយដល់សង្គមក្នុងកិច្ចសម្ភាសជាមួយអង្គភាពសារព័ត៌មាននៅថ្ងៃទី4ខែមេសានេះអតីតបញ្ញវន្តព្រះសង្ឃរូបនេះបានអះអាងថាតាមរយៈទូនាទីនេះលោកនឹងមានឱកាសរួមសហការងារជាមួយនឹងលោកចាយបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដើម្បីពង្រឹងសិលធម៌និងគុណធម៌សង្គមដោយសារទើបតែទទួលបានតំណែងការតែងតាំងជាអនុរដ្ឋលេខាធិការដូច្នេះលោកបណ្ឌិតជួនកក្កដាមិនទាន់អាចប្រាប់បានថានឹងត្រូវចូលទៅបំពេញការងារនៅក្រសួងធម្មការនៅពេលណាឡើយហើយក៏មិនអាចទាន់ដឹងបានទេថានឹងត្រូវទទួលភារកិច្ចអ្វីឲ្យជាក់លាក់នោះដែរសូមជម្រាបជូនថាលោកបណ្ឌិតជួនកក្កដាត្រូវបានលាចាកសិក្ខាបទកាលពីថ្ងៃទី19ខែមីនាឆ្នាំ2025ក្រោយបានសាងភ្លោះអស់រយៈពេលជាង27ព្រះវស្សា